ភាពយន្តឯកសាររឿង Still I Strive ឬយើងនៅតែព្យាយាមរៀបរាប់អំពីមណ្ឌលកុមារកំព្រាដែលប្លែកជាងគេមួយនៅក្នុងទីក្រុងភ្នំពេញកុមារកំព្រានៅទីនោះមានជំនាញសម្ដែងសិល្បៈបុរាណខ្មែរហើយប្រាថ្នាចង់សម្ដែងថ្វាយសម្ដេចព្រះរាមបុប្ផាទេវីភាពយន្តនេះត្រូវបានបញ្ចាំងនៅមហោស្រពភាពយន្តទីក្រុងប៊ូសានប្រទេសកូរ៉េខាងត្បូងដែលជាមហោស្រពភាពយន្តធំជាងគេនៅក្នុងទ្វីបអាស៊ីខ្ញុំមានបំណងចង់នាំក្មេងៗខ្ញុំទៅរំថ្វាយស្ដេចដើម្បីឲ្យលោកដឹងពីសមត្ថភាពរបស់ក្មេងតែខ្ញុំមិនដឹងថាតើខ្ញុំទៅពឹងអ្នកណាដើម្បីឲ្យការងារនេះបានសម្រេចយើងរងចាំយូរហើយតែសង្ឃឹម 100% ក្នុងចិត្តណាទាំងគេទាំងយើងព្រោះរងចាំតែពាក្យមួយម៉ាត់ហ្នឹងឯងនៅពេលនេះលោក Adam Flekha អ្នកដឹកនាំរឿង Still I Strive ចូលរួមបកស្រាយបន្ថែមអំពីរឿងនេះបាទសូមជម្រាបសួរសូមជម្រាបសួរ So out of the many Cambodian orphanages បាទហេតុអ្វីបានលោកជ្រើសរើសយកមណ្ឌលកុមារកំព្រាមួយនេះដើម្បីថតជាភាពយន្តឯកសារ Summit Foundation of Cambodia was doing a lot of បាទអង្គការមូលនិធិឧត្តមកម្ពុជាបានធ្វើកិច្ចការមនុស្សធម៌ជាច្រើននៅប្រទេសកម្ពុជាដូចជាកសាងសាលារៀនផ្ដល់ភាពអង់អាចដល់យុវជនការអប់រំក៏ដូចជាការជួយឧបត្ថម្ភមណ្ឌលកុមារកំព្រានេះអស់3ឆ្នាំហើយលោកជីមនិងអ្នកស្រី Nancy Lee ស្ថាបនិកមូលនិធិនេះបាននាំខ្ញុំទៅមណ្ឌលកុមារកំព្រានេះក្នុងថ្ងៃចុងក្រោយដែលខ្ញុំនៅកម្ពុជាក្មេងៗក៏ធ្វើការសម្ដែងនិងគ្រោងទុកឲ្យខ្ញុំមើលខ្ញុំឃើញភ្លាមស្រក់ទឹកភ្នែកហើយបដិញ្ញាថាថតកុនអំពីពួកគេ And how did you ហេតុអ្វីបានលោកដាក់ឈ្មោះរឿងនេះថាយើងនៅតែព្យាយាម Still I Strive is actually an យើងនៅតែព្យាយាមនេះតាមពិតជាឃ្លាសំខាន់មួយនៃបទចម្រៀងនៅក្នុងរឿងនេះហើយវាក៏តំណាងឲ្យសាច់រឿងបង្ហាញសុទិដ្ឋិនិយមអំពីអនាគតនិងការព្យាយាមជំនះអតីតកាលដ៏ខ្លោចផ្សាបាទ So I mean in terms of the បើនិយាយអំពីអតីតកាលដ៏ខ្លោចផ្សានេះតើក្មេងៗទាំងនោះប្រឈមមុខនឹងការលំបាកអ្វីខ្លះដែលដូចថាខុសពីកុមារកំព្រាផ្សេងទៀតនៅប្រទេសកម្ពុជា Well, all the kids came from various circumstances. ក្មេងៗទាំងនោះមកពីស្ថានភាពខុសៗគ្នាអ្នកខ្លះបាត់បង់ទាំងឪពុកទាំងម្ដាយអ្នកខ្លះកំព្រាឪពុកម្ដាយហើយខ្លះទៀតមកពីគ្រួសារក្រីក្រមិនអាចរៀនបានប៉ុន្តែអ្វីដែលពិសេសអំពីមណ្ឌលកុមារកំព្រានេះគឺក្មេងៗមានវិន័យនិងរស់នៅមានរបៀបពួកគេប្រើការសម្ដែងសិល្បៈដូចជាការព្យាបាលផ្លូវចិត្តអញ្ចឹងដើម្បីបង្ហាញអំពីអារម្មណ៍និងរឿងរ៉ាវរបស់ពួកគេ And I think their personal story was interwoven into the movie the បាទរឿងរ៉ាវជីវិតរបស់ពួកគេម្នាក់ៗមានលាតត្រដាងនៅក្នុងដំណើររឿងភាពយន្តនេះហើយវិធីសាស្ត្រថតគឺបានកន្ត្រាក់អារម្មណ៍ខ្ញុំតាំងពីឈុតដំបូងម្ល៉េះចុះសម្រាប់លោកជាអ្នកថតរឿងវិញពេលណាដែលលោកចាប់អារម្មណ៍បំផុត My wow moment was the very moment I met them ខ្ញុំមានចំណាប់អារម្មណ៍ភ្លាមៗពេលដែលខ្ញុំជួបក្មេងៗដំបូងដូច្នេះខ្ញុំថតរឿងនេះដើម្បីពិពណ៌នាអំពីអារម្មណ៍ភ្ញាក់ផ្អើលនេះពេលខ្ញុំជួបពួកគេដំបូងនិងអារម្មណ៍របស់ខ្ញុំស្រឡាញ់ពួកគេអញ្ចឹងខ្ញុំចង់ឲ្យអ្នកទស្សនាមានអារម្មណ៍ដូចខ្ញុំដែរបាទ How long did បាទតើឈុតមួយណាដែលលោកចងចាំជាងគេក្នុងពេលថតរឿងនេះ It was about 5 months and we lived with the children at the orphanage and shot them. យើងថតរឿងនេះរយៈពេល5ខែដោយរស់នៅជាមួយក្មេងៗនៅមណ្ឌលកុមារកំព្រាថតពួកគេនឹងទាំងយប់ផងទាំងថ្ងៃផងកាត់តអស់6ខែខ្ញុំតែងនឹកដល់ពេលមួយនោះយើងទៅថតនៅខេត្តកំពតទាំងអស់គ្នាយើងគេងលើកន្ទេលនៅក្នុងវត្តមួយហើយនៅក្នុងព្រៃធម្មជាតិនិងឮសំឡេងសត្វព្រៃយើងតែងងើបពីព្រលឹមទៅមួយទឹកអណ្ដូងហើយក្មេងៗសប្បាយរីករាយយ៉ាងខ្លាំងដូចជាទៅដើរលេងអញ្ចឹងបើកូនក្មេងអាមេរិកកាំងវិញប្រកាសជាមិនមានអារម្មណ៍យ៉ាងដូចនេះទេ And the kids also went to Busan for the film festival, and ក្មេងៗទាំងនោះក៏បានទៅមហោស្រពភាពយន្តប៊ូសានដ៏ធំរបស់អាស៊ីប៉ុន្តែក្រៅពីព្រឹត្តិការណ៍នេះតើរឿងនេះទទួលបានចំណាប់អារម្មណ៍យ៉ាងណាដែរ? We've had a really great feedback from the audience. យើងទទួលបានចំណាប់អារម្មណ៍ជាច្រើនទស្សនិកជនអាមេរិកបានសក់ទឹកភ្នែកហើយប្រាប់ពួកយើងថាពួកគេមានអារម្មណ៍ក្តុកក្តួលនិងរំភើបចំពោះប្រវត្តិរបស់ក្មេងទាំងនោះ។ ទស្សនិកជននៅកម្ពុជាមានប្រតិកម្មផ្សេងពួកគេបានសាទរនិងទះដៃពេលទស្សនាភាពយន្តនេះហើយយើងខ្ញុំក៏រីករាយយ៉ាងខ្លាំងនឹងប្រតិកម្មនេះដែរបាទ។ So I have a last question. តើក្មេងៗនិងរូបលោកមានគម្រោងអ្វីទៀតបាទ? Well, the kids, hopefully they're all going on to បាទខ្ញុំសង្ឃឹមថាក្មេងៗនឹងបានបន្តការសិក្សានៅសាកលវិទ្យាល័យហើយមូលនិធិឧដុង្គនឹងបន្តឧបត្ថម្ភពួកគេ។ សម្រាប់ខ្ញុំខ្ញុំនឹងបន្តថតភាពយន្តឯកសារ។ខ្ញុំកំពុងថតភាពយន្តថ្មីមួយនៅរដ្ឋហាវ៉ៃនិងរដ្ឋផ្សេងផ្សេងទៀតរបស់សហរដ្ឋអាមេរិកបាទ។ Thank you. បាទខ្ញុំសូមអរគុណ Adam ចំពោះបទសម្ភាសន៍នេះនិងសូមជម្រាបលា។ សូមជម្រាបលា។ Thank you so much for having me here.